បងដៃបងស្ដាំឲ្យវាដាក់ខាងឆ្វេងតែយើងមានធ្វើម៉េចយើងមិនឡើងលើប្រគុណហ្នឹងយើងមិនពាត់មកពីក្រោយយ៉ាងនេះខ្ញុំបាញ់ធ្លុះមុខយ៉ាងពីក្រោយធ្លុះលុះសាច់វិញទ្វារនេះហើយ ជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់ឋានសួគ៌ podcast ម្ដងទៀតហើយនិយាយទៅគឺយើងបាត់ចង់មួយអាទិត្យចង់4អាទិត្យបងប្អូនណានិយាយថាមួយខែហើយអញ្ចឹងក៏ sorry ដែរបងប្អូន ហ្នឹងហើយបងប្អូនអញ្ចឹងស្វាគមន៍មកកាន់ឋានសួគ៌ podcast សារជាថ្មីខ្ញុំខាងនេះក៏យ៉ាប់ខាងនោះក៏វល់ដែរអញ្ចឹងក៏ថ្ងៃថ្ងៃទៀតតាមពិតcontent ហ្នឹងក៏ធៀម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 មិនដែលបានយកមកនិយាយសោះបងប្អូនអញ្ចឹងថ្ងៃនេះយករឿងធម្មតាសិនណាលីតយកសួរសួរទៅ យកសួរសួរតិចព្រោះអីខ្ញុំបានឃើញពុកម៉ែបងប្អូនគាត់ comment ដែរថាពេលច្រើនសួរថាចេះថានៅអាមេរិកនេះហេតុអីក៏ផ្ទះពេលច្រើនអត់ប្រើលបងអញ្ចឹងណាហើយអញ្ចឹងខ្ញុំគិតថាប្រហែលជាការឆ្ងល់មួយនេះមិនអាចមានច្រើនបាទទូទៅអាចមានច្រើនអញ្ចឹងក៏លើកយក topic មួយនេះយកមកជជែកមួយមកសែមថាហើយក៏ប្រាប់ថាថៃបានជាប្រជាជនអាមេរិកគេអត់សូវប្រើលបង OK OK កាលកាលកាលមកដំបូងក៏បងអត់សូវចាប់អារម្មណ៍ដែរក៏មិនបានបិណ្ឌឃើញឃើញលបងហ្នឹងស្អាតលបងដូចថាលបងរបៀបនៅតិចសាសគេមានអាលបងអាលបងដូចក្នុងអារឿងស្អីគេដូច cowboy លបង cowboy នៅតិចសាសគេដុំធ្វើលបងអញ្ចឹងហើយក៏មិនបានចាប់អារម្មណ៍ថាផ្ទះគេមិនកាន់គេគេអត់ធ្វើលបងដែរគាត់នៅឃើញយូរយូរទៅបានឃើញ YouTube គេដាក់សួរច្រើនណាពួកថៃក៏សួរខ្មែរក៏សួរយើងថាហេតុអីបានអាផ្ទះនៅអាមេរិកនេះអត់ធ្វើលបងអញ្ចឹងក៏សួរគេសួរឯងគេថាមួយវាបើថានិយាយបកក្រោយវិញវាយូរតាំងពីតាំងពីក្រោយសម័យសង្គ្រាមលោកលើកទី2មកណាពួកហ្នឹងតែយើងមិននិយាយដល់ហ្នឹងយើងត្រឹមថាយើងត្រឹមធម្មតាហ្នឹងខ្ញុំថាមួយគឺរបៀបថាវប្បធម៌គេអញ្ចឹងគេចូលចិត្តបើកចំហខ្ញុំគិតថាអញ្ចឹងចុះបងឯងពេលមកដំបូងឃើញថាប្លែកឯពេលដែលមកអត់ឃើញមានលបងមានអីព្រោះអីយើងនៅស្រុកខ្មែរមកយកហើយយើងពេលច្រើនយើងនៅផ្ទះមានលបងនិយាយទៅដូចដូចផ្ទះខ្ញុំនៅភ្នំពេញអញ្ចឹងគឺយើងត្រូវតែមានលបងព័ទ្ធជុំវិញលក្ខណៈ private ហ្មងអញ្ចឹងណាឯកជនអញ្ចឹងហ្មងណាបាទបើចុះបងឯងពេលមកដំបូងប្លែកអត់ប្លែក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 គាត់មិនបាច់ថានេះគាត់ចុះមកហ្នឹងឃើញផ្ទះគេហ្នឹងដូចវាមិនមែនវាមិនមែនដូចមិនមែនពិភពលោកខ្លួនរបស់យើងហ្នឹងប៉ុន្តែអាហ្នឹងអាហ្នឹងតាមពិតវាជាលក្ខណៈមួយរបស់ប្រទេសអាមេរិកដែលថាវាជា signature មួយដែរដែលថាផ្ទះអត់មានលបងហ្នឹងបងហ្នឹងហើយហើយសនួរច្រើនមែនទែនថាចុះបើអត់មានលបងអញ្ចឹងអត់ខ្លាចចោលលួចឡានអត់ខ្លាចចោលចូលប្លន់ទេណាបងប្អូនគាត់ជាឆ្ងល់ហើយលីនឹងគិតមិនដែរបើចំពោះរឿងចោលរឿងអីហ្នឹងគឺគឺវាមានវាមិនមែនអត់មានទេគ្រប់កន្លែងគ្រប់ប្រទេសសូម្បីតែនៅប្រទេសជប៉ុនដែរគឺជាប្រទេសមួយដែរគេហៅថាសុខសុវត្ថិភាពមែនតែននៅកូរ៉េហ្នឹងក៏នៅមានចោលដែរចំណែកនៅអាមេរិកនេះគឺចោលលួចចោលគេថាចោលអំបុកចោលអំបែងឯមកលួចប្លន់នៅក្នុងផ្ទះហ្នឹងវាមានដែរតែវាកម្រមានបាទវាកម្រមានមែនតែនអញ្ចឹងណាហើយហើយបើសិនជានៅម្ដុំខ្ញុំនៅនេះគឺវាអត់សូវមានតែម្ដងតែបើសិនជានៅក្នុងទីក្រុងដូចនៅគឺក្រុមធំធំហ្មងដូចញូវយ៉កអ្នកនៅកាលីតាមអីខ្ញុំជឿថាមានអ្នកគេកោះបែកកញ្ចក់វាយកញ្ចក់ចូលផ្ទះលួចគ្រឿងលុយគ្រឿងអីគ្រឿងអីអញ្ចឹងទៅអាហ្នឹងវាមានអញ្ចឹងក៏ប៉ុន្តែនៅម្ដុំខ្ញុំនេះគឺវាអត់មានទេគឺភាគច្រើនទាំងអស់គ្នាបានឃើញ vlog ខ្ញុំហើយគឺភូមិខ្ញុំគឺអត់សូវមានលបងទេគឺគឺវាលយកតែម្ដងបាទគឺវាលយំតែម្ដងអញ្ចឹងបើយើងបកទៅថយក្រោយវិញអានេះអាចនិយាយថាវាជាវប្បធម៌របស់គេតែម្ដងដែលគេរស់នៅគឺគេទម្លាប់អត់មានលបងបានន័យថាបើសិនតែខ្ញុំធ្វើការ research នៅក្នុងអ៊ីនធឺណិតណាគេនិយាយថាមូលហេតុដែលប្រទេសអាមេរិកគឺគេអត់ចង់ប្រើលបងគឺគេគេគេចង់បង្ហាញនៅវប្បធម៌បង្ហាញនៅទឹកចិត្តប្រជាជនគេថាការរស់នៅដែលបើកចំហដោយមានសុវត្ថិភាពដោយមានសន្តិភាពដោយមិនបាច់ប្រើរបងមកហុំព័ទ្ធជុំវិញផ្ទះខ្លួនឯងឲ្យឲ្យឲ្យទៅជាដាច់ដライពីគេអញ្ចឹងណាអញ្ចឹងនិយាយនិយាយឲ្យខ្លីទៅឲ្យឆាប់យល់ហ្នឹងថាគេគេប្រើអាផ្លូវចិត្តឲ្យគេដឹងថាអូខេសន្តិភាពឬក៏អីចឹងណាយល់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 បាទហ្នឹងចង់និយាយថាជាមនុស្សយើងសំខាន់អាក្នុងចិត្តហ្នឹងបើសិនតែចិត្តយើងគិតថាមានលបងគិតថាអញ្ចឹង វាអត់គួរឲ្យរាប់វាអត់គួរឲ្យចង់ចូលអញ្ចឹងណាអញ្ចឹងបើសិនណាក្នុងភូមិហ្នឹងបើកចិត្តទាំងអស់គ្នាថាអូនេះស្វាគមន៍ភូមិនេះស្វាគមន៍អញ្ចឹងបើកចិត្តទាំងអស់គ្នាដូចបើកលបងអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាវាអត់មានណាគិតលើណាថាមិនអញ្ចឹងណាវាវាវាជាសុវត្ថិភាពមកមកមកអូតូបន្តិចហ្នឹងហើយមួយទៀតគឺខ្ញុំគិតថារឿងដែលសុវត្ថិភាពគឺនៅនេះគេប្រើកាមេរ៉ាអញ្ចឹងសឹងគ្រប់ផ្ទះអញ្ចឹងណាអញ្ចឹងខ្ញុំថាអាហ្នឹងគឺជារឿងមួយដែលថាកក់ក្ដៅហើយមួយទៀតគឺក្នុងក្នុងវប្បធម៌អត់មានលបងហ្នឹងក្នុងភូមិមួយមួយវាជាគេមានដូចថាអ្នកភូមិជួយមើលគ្នាបងប្អូនបងប្អូនអ្នកភូមិគេជួយមើលគ្នាគឺឬក៏មានអាគេហៅគេក្រុមក្រុមក្រុមគេតាមភូមិណាគេជួយមើលគ្នាអញ្ចឹងវាជារឿងមួយដែលល្អហើយជួយបានច្រើនអឺតើហើយព្រោះអីតែប៉ុន្តែការដែលអត់លបងហ្នឹងគឺវាវាផលល្អដែរទី1អញ្ចឹងណាទី1គឺសម្រាប់ខ្ញុំគឺវាស្អាតផ្ទះដល់ពេលមើលទៅគឺវាលទៅវាឆ្លាស់មុខឆ្លាស់មាត់មែនតើដូចផ្ទះខ្ញុំទៅបងប្អូនឃើញហ្នឹងខ្ញុំឃើញគាត់ comment នៅក្នុង YouTube របស់ខ្ញុំគាត់ថាអូម្ដុំផ្ទះខ្ញុំស្អាតឆ្លាស់មុខឆ្លាស់មាត់មែនទាំងអស់គ្នាពេលមកដល់ផ្ទះមានអារម្មណ៍ថាដូចឆ្លាស់មុខឆ្លាស់មាត់មើលទៅដូចថាវាអត់មានឃើញអីតាក់ភ្នែកយើងហើយបើចំឥឡូវ spring ចេះឃើញស្មៅពណ៌បៃតងហើយមានដើមឈើមានអីជុំវិញមើលទៅស្រស់ស្អាតហ៎បងប្អូនវាជាជាងយើងនៅក្នុងលបងនឹងតែលបងហើយយើងអត់ឃើញអ្នកណាឃើញអ្នកចិត្តខាងឃើញអីអញ្ចឹងវាចង់ឲ្យថាវាតឯងអញ្ចឹងណាអញ្ចឹងវប្បធម៌គេនៅនេះគេពិច្រើនគេបើកចិត្តទលាយដូចគេបង្ហាញពីការអត់ដាក់លបងហ្នឹងវាដូចដូចចិត្តគេអញ្ចឹងទលាយវាទលំទលាយជាសុវត្ថិភាពជាសន្តិភាពក្នុងចិត្តអីគេអញ្ចឹងទៅអាហ្នឹងបានភាគច្រើននៅនេះគេអត់ប្រើលបងក៏ប៉ុន្តែមិនមែនតែមិនមែនអត់មានប្រើលបងទាំងអស់ទេបាទបងអញ្ចឹងបងប្អូនខ្លះគាត់យើងអត់ទាន់និយាយដល់ចំណុចហ្នឹងឡើយគាត់ថាវានិយាយខុសហើយមិនមែនអាមេរិកអត់លបងទាំងអស់ទេតាមពិតនៅសហរដ្ឋអាមេរិកទាំងមូលនោះវាមានកន្លែងខ្លះមានលបងកន្លែងខ្លះគឺអត់លបងហើយកន្លែងដែលគេប្រើប្រាស់លបងផ្ទះចិត្តជុំនោះភាគច្រើនគេប្រើនៅក្នុងទីក្រុងធំធំបាទដូចនៅពេលខ្លះនៅបូរីក៏គេប្រើលបងដែរបាទនៅក្នុងបូរីអញ្ចឹងបើនិយាយឲ្យស្រួលស្ដាប់ទៅតាមជនបទអត់សូវមានគេការប្រើលបងទេហើយមួយវិញទៀតដោយសារអីដីនៅក្នុងតាមខេត្តណាអ្នកដែលគេពេញផ្ទះគឺដីធំធំបាទដីធំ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 មែនតើអញ្ចឹងបើសិនជាយើងពាត់លបងជុំវិញវាចំណាយលុយច្រើនដែរបាទវាចំណាយលុយច្រើនដែរពិចារនៅតាមខេត្តតាមតំបន់ខ្ញុំនៅនេះគេចិញ្ចឹមគោចិញ្ចឹមអីអញ្ចឹងក៏ពេលគេទិញដីធ្វើផ្ទះធ្វើអីដូចគេដូច farm គេអញ្ចឹងណាធំតែគេហុំលបងដោយសារអីកុំឲ្យគោកុំឲ្យអីចេញអាហ្នឹងគេប្រើលបងហ្នឹងក៏ប៉ុន្តែបើចំពោះផ្ទះគេហ្មងអត់សូវមានទេបងប្អូនបាទសូវមានទេអាហ្នឹងចំពោះការប្រើប្រាស់លបងមួយទៀតដូចថានៅនេះដូចថាផ្ទះយើងដូចបរិយចឹងចឹងហ៎នៅនេះដូចថាគេទិញផ្ទះដូចថា subdivision ហ្នឹងចឹងគេកំណត់ថាអូអត់ត្រូវឲ្យធ្វើលបងចឹងគេចង់អត់មានអីមកបាំងទស្សនីយភាពវាថាយើងមើលពីខ្នល់ទៅឃើញស្មៅមុខផ្ទះចឹងវាស្អាតទៅទាំងអស់គ្នាអញ្ចឹងណាអញ្ចឹងក៏ជាគោលការណ៍គេមួយថាអត់ឲ្យធ្វើមួយទៀតគឺច្បាប់ទម្លាប់គេទោះបីធ្វើក៏យើងធ្វើបានត្រឹមតែតិចសានេះធ្វើបាន5ហ្វុតបើសិនណាតបងលបងហ្នឹងវាទលាយវាប្រឡោះចឹងយើងអាចធ្វើបានតែបើលើហ្នឹងធ្វើអត់បានដូចសិនតូនីអូក៏ច្បាប់តែមួយហ្នឹងតិចសាហ្នឹងដែរអញ្ចឹងបើអា state ផ្សេងទៀតអត់ឲ្យធ្វើដល់ធ្វើដល់សុំឲ្យដឹងថាបានទៀតហ្នឹងហើយអញ្ចឹងហើយបើសិនជាយើងរស់នៅក្នុងប្រភេទបរិយគេហ្នឹងទៅគឺគឺគឺច្បាប់គេរៀងតឹងដែរដូចថាម្ចាស់បរិយហ្នឹងគេអត់ឲ្យយើងធ្វើលបងឬក៏គេអត់ឲ្យយើងធ្វើផ្ទះណាដែលខុសម៉ូដពីកន្លែងគេនិយាយទៅគឺសិតតែមានច្បាប់ដូចខ្ញុំជឿថាបរិយស្រុកខ្មែរក៏គេធ្វើអញ្ចឹងដែរបាទគេធ្វើអញ្ចឹងដែរហើយបើសិនជាទាំងអស់គ្នាចង់ដាក់លបងលុះត្រាតែទាំងអស់គ្នាមានសត្វចិញ្ចឹមដូចជាឆ្កែដូចជាអីគេដាក់លបងហ្នឹងគេអត់ដាក់ដល់មុខផ្ទះទៀតគេដាក់តែក្រោយផ្ទះហ្នឹងហើយពីច្រើនគេដាក់លើ backyard គេដាក់លើ backyard ដើម្បីកុំឲ្យសត្វឆ្កែចេញដើរតាណាតណីអញ្ចឹងគេដាក់មកកាត់ក្រោយឯងហើយបើសិនជាកន្លែងផ្ទះខ្លះទៀតគេធ្វើលបងឈើបិទជុំអត់ឲ្យយើងឃើញហ្នឹង ពាក្យច្រើននៅ backyard គេចង់ family dinner អីនៅក្រោយអញ្ចឹងណាអញ្ចឹងគេបិទគេអីអញ្ចឹងអាហ្នឹងគេអាចមានដែរតែបើសិនតាលបងនៅមុខម្ដុំផ្ទះខ្ញុំគឺ no ហើយអត់មានទេគឺ feel free ប្រយហ្នឹងហើយបាទចុះឆ្ងល់បងប្អូនឆ្ងល់ថាចុះអត់មានណាអត់មានផ្ទះមួយសោះថាធ្វើលបងបិទឈឹងឲ្យលើកស៊ីម៉ង់ឲ្យដាក់បន្លាដូចខ្មែរដាក់យីមិនដប់អត់មានមួយសោះអាខ្ញុំគិតថាបើសិនណាមានមួយដឹងតែអ្នកភូមិនឹងចម្លែកចិត្តថាហេតុអីបានអាខែលោកគេបិទបាំងខ្លួនឯងឬក៏មានអី កំបាំងនៅក្នុងហ្នឹងអញ្ចឹងណាអញ្ចឹងខ្ញុំគិតថាវាវាមានមានមានខ្ញុំឃើញដែរលបងធំដែរប៉ុន្តែអាវាដើមឈើដើមអីអានៅជុំវិញអញ្ចឹងណាមិនដឹងថាកន្លែងហ្នឹងវាជាផ្ទះឬក៏ជាអីខ្ញុំមិនដឹងដែរបើឃើញលបងអញ្ចឹងឲ្យដាក់ដើមឈើបិទជុំវិញទាំងអស់យើងមើលឃើញផ្ទះគេនៅក្នុងតែមិនដឹងថាអាហ្នឹងវាវាត្រូវច្បាប់គេឬក៏មិនចឹងខ្ញុំថាមិនមែនខុសច្បាប់ទេបើថាវាយើងធ្វើចឹងបានបើជាសុំគេតាមមើលសុំគេតែជាសុំគេឬក៏កន្លែងហ្នឹងចេះធ្វើតាមតែចិត្តយើងចង់ធ្វើធ្វើបានទេណាត្រូវតែធ្វើខុសហ្នឹងខាងរដ្ឋខាងអីគេមកមើលគេថាឲ្យផាកអីទៀតហ្នឹងហើយសំបីតែក្រោយផ្ទះយើងណា backyard ហ្នឹងយើងដាំកូនឈើអីដល់តែសុំទៀតថាដាំឈើអីគេអត់អត់បានទេស្រុកនេះអញ្ចឹងវាដោយកន្លែងអញ្ចឹងណាហើយបើសិនជាខ្ញុំទៅកាលីដើរលេងកាលពីដើមឆ្នាំណាខ្ញុំឡើងអាអាម្ដុំគេហៅអាទៅមើលអា Hollywood សាញកន្លែងហ្នឹងផ្ទះមួយជួរហ្នឹងដែលដែលភ្លើងឆេះហ្នឹងណាគឺម្ដុំហ្នឹងទាំងអស់គ្នាមើលវីដេអូខ្ញុំហ្នឹងគឺបិទលបងចិត្តចិត្តចិត្តហ្មងបិទចិត្តហ្មងបាទសិតតែផ្ទះតារាល្បីបីឬក៏ផ្ទះប្រជាជនគឺគេបិទចិត្តលបងហ្មងអត់មានអាគេបើកជុំវិញគឺដូចទីនោះដូចនៅស្រុកយើងអញ្ចឹងលបងទៅតាមហូហែអញ្ចឹងបានថាកន្លែងខ្លះមានកន្លែងខ្លះអត់មិនមែនមិនមែនមកអាមេរិកពិភពលោកអាអាមេរិកហ្នឹងគឺអត់មានទាំងអស់ហើយអញ្ចឹងវាមានតាមតំបន់បាទចុះបើយើងយើងគិតថាចេះយើងគិតថាអឺនៅស្រុកយើងលបងគ្រប់គ្នាអញ្ចឹងហើយពេលយើងចេញធ្វើអីក្រៅផ្ទះក្រៅអីបានលបងហ្នឹងជួយបិទបាំងចិត្តដល់ពេលនៅនេះអូនគិតថាម៉េចបើចំពោះបើចំពោះខ្ញុំខ្ញុំមានអារម្មណ៍ថាអានេះបើសិនជាខ្ញុំនៅផ្ទះខ្ញុំខ្ញុំបិទលបងនៅពេញទេនៅពេញគឺខ្ញុំបិទលបងចិត្តចិត្តអញ្ចឹងយើងចង់ធ្វើអីមុខផ្ទះវាវាប៉ិតណាស់វាយើងទទួលបានភាពឯកជនគេអត់ឃើញយើងធ្វើអីធ្វើអីក៏ប៉ុន្តែខ្ញុំមានអារម្មណ៍ថាដូចអត់ឆ្លាស់មុខឆ្លាស់មាត់ដូចរៀងរៀងរៀងទិនៅតែក្នុងក្លុបណាណាយើងលបងយើងបិទចិត្តហើយយើងធ្វើអាសង្កសីបិទជាតិនិយាយរួមមើលគេមើលពីក្រៅក៏ឃើញយើងក៏មើលពីក្រៅអត់ឃើញដែរក៏ប៉ុន្តែអ្វីដែលយើងធ្វើនៅស្រុកខ្មែរហ្នឹងគឺយើងការពារនៅសុខសុវត្ថិភាពរបស់យើងទេយើងអាចចំហឲ្យគេមើលខាងក្រៅបានដោយសារយើងនៅទីក្រុងឬក៏យើងនៅតំបន់ណាអញ្ចឹងភាគច្រើនគឺយើងការពារអាចនិយាយថាយើងការពារចោលទាំងបាទហើយបើមកនៅនេះបើចង់ចេញមកក្រៅផ្ទះយើងចង់ធ្វើអីគឺគឺវាលហ្មងអ្នកគេជិះឡានមកតាមផ្លូវគេឃើញយើងធ្វើអីក៏ដំបូងខ្ញុំមករៀងរៀងអៀនអៀនដែរតែពេលយូរយូរទៅខ្ញុំមានអារម្មណ៍ថាខ្ញុំចូលចិត្តការរស់នៅបែបហ្នឹងវាតលាយវាឆ្លាស់ឆ្លាស់មុខឆ្លាស់មាត់អញ្ចឹងណាវាអត់មានអីបាំងយើងមានអារម្មណ៍ថាចេញមកគឺអារម្មណ៍ផ្លូវចិត្តក៏ដូចជាសុខភាពអីហ្នឹងក៏វាទៅតាមហ្នឹងដែរបាទអញ្ចឹងមួយទៀតមួយទៀតដូចថាស្រុកខ្មែរយើងណាលបងមិនត្រឹមតែការពារការពារថារបស់ទ្រព្យឬការពារស្អីមួយទៀតគឺការពារដីខ្ញុំណាការពារថានេះដីខ្ញុំនេះដីអ្នកឯងអញ្ចឹងណាអញ្ចឹងណាស្រុកនេះតែពេលគេបែងចែកបងប្អូនគាត់ឆ្ងល់ថាចន់នៅហ្នឹងអត់មានថាធ្វើថាចែកដីថាត្រឹមលបងនេះរបស់អ្នកឯងត្រឹមលបងនេះរបស់ខ្ញុំឬក៏ដាំចង់ដាំដើមឈើគៀនហ្នឹងយើងមានអីមកបែងចែកថាអូអានេះខាងនេះខាងខ្ញុំខាងនេះអ្នកគេបងប្អូនគាត់ឆ្ងល់អញ្ចឹងអីលីលីគេមិនថាអាហ្នឹងមកពីគេមានច្បាប់ប្លង់ដីប្លង់អីគេអញ្ចឹងឬក៏គេអត់យុទ្ធវប្បធម៌គេអត់ចូលចិត្តប្រកែកគ្នាអញ្ចឹងខ្ញុំជឿថានៅនេះភាគច្រើនគេអត់សូវខ្វល់ពីអាទំហំដីក៏ដូចជាការវាយបកគោលវាយអីជាក់ស្ដែងទៅគឺនៅស្រុកខ្មែរគឺដែលការវាយបកគោលដីវាយអីហុំខ្លួនឯងអ្នកខ្លះហ្នឹងឆ្លោះគ្នាជេរគ្នាស្អប់គ្នាក៏ដោយសារប្រខិតបកគោលដីប្រមាណម៉ែត្រប្រមាណលីប្រមាណអីចឹងទៅខឹងគ្នាចឹងទៅនៅស្រុកយើងគឺភាគច្រើនគឺទំនាស់ណាស់រឿងដីហ្នឹងក៏ប៉ុន្តែនៅនេះខ្ញុំខ្ញុំអត់មានឃើញគេវាយបកគោលគេវាយបកគោលតែអូថាឥឡូវដីហ្នឹងធំគេវាយតែដើមមកបកគោលពីមុខមួយហើយនៅចុងមួយឯងគេអត់មានវាយមកដូចយើងនៅស្រុកខ្មែរដាក់សាលាលួសដាក់អីណាគឺគេវាយតែមួយមួយតែពីរឯងនិយាយទៅគឺគេអត់ខ្វល់រឿងការខិតនេះខិតនោះហើយខ្ញុំខ្ញុំឃើញជាក់ស្ដែងអញ្ចឹងផ្ទាល់តែម្ដងអញ្ចឹងខ្ញុំផ្ទះបងផ្ទះបងចឹងតែបកគោលបកគោលអីមានតែបកគោលមួយនេះមួយទូចមួយទូក្រួយនោះមួយតែប៉ុណ្ណេះអត់មានអត់មានបាំងអត់មានអីហ្នឹងហើយហើយដូចផ្ទះខ្ញុំចឹងខ្ញុំផ្លូវក្រោយហ្នឹងខ្ញុំអត់ប្រកាសថាបកគោលខ្ញុំត្រឹមណាបងហើយខ្ញុំអត់ខ្វល់ទេគេចង់ធ្វើអីទៅទេយើងអត់ខ្វល់ហើយក៏មកក៏អត់ដែលឮអត់ដែលឮព័ត៌មានថាអូអាជួសនេះរឿងដីធ្លីចូលដីនេះចូលនេះវាអត់មានវាដូចវាដូចជាអត់មានតែយើងអត់ដឹងដែរគីឡូថាយើងអត់ចំនៅកន្លែងដែលយើងរស់នៅចំនៅកន្លែងហ្នឹងណាអញ្ចឹងបើសិនជាបងប្អូនគាត់នៅអាមេរិកណាដែលតំបន់ដែលគេអឺអឺអឺអត់ពេញចិត្តថាក្នុងជាអ៊ីតជាជាអ៊ីតគ្នាអញ្ចឹងហ្នឹងហើយអាចអាចមានអញ្ចឹងដែរតែខ្ញុំជឿថាអញ្ចេះបើសិនជា បងប្អូនណាដែលគាត់រស់នៅសហរដ្ឋអាមេរិកហ្នឹងដែលគាត់នៅតំបន់ណាដែលចង្អៀតចង្អៀតគ្នាបើសិនជានៅតាមខេត្តខ្លះគឺដូចដូចផ្ទះខ្ញុំអញ្ចឹងវាដាច់ពីគេអញ្ចឹងណាវាដាច់ពីគេប៉ុន្តែកន្លែងរស់នៅខ្លះនៅអាមេរិកខ្លះគឺផ្ទះសឹងតែជាប់ជាប់គ្នាហ្មងបាទដើរតែមួយជំហានឬពីរជំហានជាប់គ្នាហ្មងក៏ប៉ុន្តែខ្ញុំខ្ញុំជឿថាគេអត់ខ្វល់ទៅរឿងរឿងដីទេគេខ្វល់រឿង privacy គេវិញហើយមនុស្សម្នាក់ម្នាក់គឺអ្នកដែលរស់នៅជាប់គ្នាហ្នឹងក៏គេមិនទៅឈ្លានពានគ្នាដែរគឺគេចេញពីធ្វើការចូលផ្ទះចេញពីធ្វើការចូលផ្ទះដូចយើងណាយើងមានណាទៅអង្គុយទៅទៅជជែកលេងមួយគេពេលខ្លះមកពីធ្វើការហត់ចូលផ្ទះអញ្ចឹងអា privacy របស់គេហ្នឹងគឺគេសំខាន់ជាងជាជាងរឿងដីហ្នឹងហើយខ្ញុំខ្ញុំជឿថាអញ្ចឹងខ្ញុំជឿ ហើយដល់ពេលដូចថាដូចថាពេលយើងលក់យើងដូរគេមិនមែនមកអង្គុយវាស់អាប្លង់នឹងយកមកលក់ដូរណាគឺនៅនេះរបៀបលក់គេគឺលើកផ្ទះគឺលក់ទាំងអញ្ចឹងបណ្ដោយ ហ្នឹងហើយលក់ទាំងផ្ទះលក់ទាំងដីហ្មង បាទអត់មានត្រូវការធ្វើប្លង់ធ្វើប្លង់ម្ដងទៀតថ្មីអីអកាត់ចេះវាស់ទៅវាអត់គ្រប់ដូចមុនដូចអីវាវាកាត់បញ្ហានឹងចោលទាំងអស់ណា ហ្នឹងហើយហ្នឹងហើយខ្ញុំខ្ញុំខ្ញុំមកទៅសើអ្នកស្រុកនេះត្រង់គេអត់សូវខ្វល់រឿងអាដីដូចស្រុកយើងស្រុកយើងរៀងរៀងហួងហែងកំណាញ់រឿងដីហ្នឹងណា ដីអត់បានទេដី បាទអត់បានទេលើសតែ1ម៉ែត្រ2ម៉ែត្រក៏អាចកាប់សម្លាប់គ្នាបានដែរណាអូ តពូជតគុំដល់ពូជក្រួយគុំដល់ចៅទៀត ហ្នឹងហើយអត់បានទេសាហាវអញ្ចឹងនៅនេះគឺគេអត់សូវខ្វល់ដែរដូចដូចខ្ញុំបានលើកឡើងអញ្ចឹងគឺគេ free feel free ហ្មងប៉ុន្តែមិនដឹងថាអ្នកនៅរដ្ឋផ្សេងផ្សេងគេគិតចឹងណាតែម្ដុំខ្ញុំគឺអត់ទេគេ feel free បណ្ដោយបាទ អាហ្នឹងអាហ្នឹងខ្ញុំថាចូលចិត្តអញ្ចឹងជាងចូលចិត្តជាងវាអត់វាអត់អញញ៉ៃវាអត់ចាំអង្គុយគិតរឿងបារម្ភដេកបារម្ភដីថាអូគេចិត្តធ្វើលបងធ្វើអីគឺវាវាស្រួលបើកចំហស្រួលហើយហ្នឹងបងប្អូនគិតទៅ វាស្អាតផងយើងអត់លបងមានអារម្មណ៍ថាស្អាតផងប៉ុន្តែបើសិនជាខ្ញុំទៅនៅរស់នៅក្នុងទីក្រុងដូចទៅនៅញូវយ៉កដូចទៅនៅអីខ្ញុំជឿថាខ្ញុំក៏ត្រូវការលបងដែរដោយសារអីនៅពេលដែលយើងផ្លាស់ប្ដូររស់ទៅនៅរស់នៅម្ដុំទីក្រុងវាតែងតែមានឯការអឺលួចចោលអីហ្នឹងគឺមានអញ្ចឹងក៏ខ្ញុំត្រូវការលបងដែរបើសិនជាខ្ញុំផ្លាស់ប្ដូរទៅរស់នៅទីក្រុងក៏ប៉ុន្តែបើចំពោះខ្ញុំជីវិតខ្ញុំគឺខ្ញុំអត់ខ្ញុំអត់ចង់ទៅនៅទីក្រុងទេតែខ្ញុំមិនដឹងថាខ្ញុំពេលចាស់ទៅខ្ញុំគិតមិនទេណាតែឥឡូវនេះគឺខ្ញុំអត់ចង់នៅព្រោះថាខ្ញុំរស់នៅមិនដុំគេអាចនិយាយថាស្រុកខ្សែចំការចុះចុះចុះខេត្តហើយអឺវាធ្វើឲ្យផ្លូវចិត្តយើងល្អហើយទេសភាពក៏ដូចជាអឺផ្សែងចិត្តអាកាសធាតុខ្យល់អីហ្នឹងគឺវាបរិសុទ្ធជាជាងរួមយើងរស់នៅទីក្រុងទីក្រុងណាបាទអញ្ចឹងខ្ញុំគិតថាឥឡូវខ្ញុំពេញចិត្តនៅអ្វីដែលខ្ញុំមានការរស់នៅ អេមអេមបាទអេមអេមអេមថ្ងៃមុនបងបងតលេងទាំងចិត្តគាត់នៅខាងនោះជី2ម៉ោងទៅលបងផ្ទះពីក្រួយគាត់ថាបែកយ៉ាងហ្នឹងគាត់ធ្វើថ្មីអឺវាចាស់គាត់ជួលគេធ្វើវាមានតែដែកដែកបកូលអញ្ចេះហើយអានឹងឈើអាប្រទេសស្លឹកលឹកអញ្ចេះយកមកតជាប់គ្នាហ្នឹងអាឈ្នាងជួលអាជាងឈ្នួលជាងទាំងអស់ហ្នឹង5000ជាងជិត6000ហើយមិនតិចពីក្រោយផ្ទះគាត់មិនតិចហើយហើយបកគោលបកគោលដែកសល់ស្រាប់ណាទិញតែឈើមកថ្លៃគេចាប់អាបាញ់បាញ់វិសហ្នឹងដូចដូចទូចមួយទូចញាប់គាត់ឈ្នួល ឈ្នួលគេថ្លៃឈ្នួលគេថ្លៃមែនតើអញ្ចឹងបានម្នាក់ដែលមករស់នៅសហរដ្ឋអាមេរិកដូចផ្សេងទៅអីចឹងឃើញធ្វើខ្លួនឯងចឹងទាំងអស់ព្រោះជួលគេថ្លៃមែនតើថ្លៃណាស់បងប្អូនឲ្យតែជាងឲ្យតែជាងថាជាងមួយណាដឹងថាថ្លៃហ្មង បាទ គ្រប់គ្រប់បែបយ៉ាង ធ្វើរឿងអីមួយតិចតួចតួចតាចក៏ក៏ថ្លៃដែរដោយសារតម្លៃឈ្នួលគេគឺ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 វាខ្ពស់ហ្មងបាទខ្ពស់ហ្មងអញ្ចឹងនឹងពិបាកបាទពេលច្រើនអ្នកដែលមករស់នៅស្រុកគេនេះគឺធ្វើអីតែខ្លួនឯងទេបើសិនធ្វើខ្លួនឯងបានធ្វើហើយអត់សូវជួលគេទេ ហ្នឹងបង បាទហើយមួយទៀតពិបាកដាក់ណាត់ណាអ្នកខ្លះដាក់ណាត់ទេទៅក៏មិនលើកដាក់ណាត់ហើយក៏គេមិនមកអញ្ចឹងណាហើយណាត់ជួនណាយើងចង់ធ្វើអី2ទៅ3អាទិត្យហោះចុះហ្មងយើងយើងត្រូវការធ្វើអានឹងភ្លាមយើងត្រូវចាំណាត់ទៀតយល់ទេនិយាយរួមនៅនេះភាគច្រើនគឺណាត់សូម្បីតែទៅពេទ្យក៏ណាត់ដែរបងប្អូន គ្រាន់តែ appointment ឲ្យវា quote ហ្នឹងវាអស់លុយយើងបាត់ហើយតែជាងបន្តិចក៏90ដុល្លារដែរថាគ្រាន់តែគេមកគេមកថាប៉ាន់មើលថាការងារហ្នឹងមិនគាត់ទេទៅហ្នឹងគេយកលុយមុនអត់ដែរ បាទ យ៉ាប់ចឹង ចឹងមិនថាភាគច្រើនគេធ្វើខ្លួនឯងគេមិនសូវទៅឲ្យអេអ្នកខ្លះទៅគេអត់ចេះធ្វើសុតហ្មងគេត្រូវមានគេមានលុយគេចំណាយអញ្ចឹងណា ហ្នឹង គេត្រូវស្តង់ដាដូចដូចដូចខ្ញុំបិទបិទកញ្ចក់ឡានមក3បាំងមុខហ្នឹងអាបិទរៀងបិទខ្មៅបិទ tint ដើម្បីឲ្យមកវាចាំងថ្ងៃពេកមកគេមើលធ្លុះដល់ដោយសារអាឡានហ្នឹងវាបាំងមុខហ្នឹងគឺវាសសុតទៅបិទហ្នឹងតែតែកញ្ចក់មុខ2សងខាងណា120បើសិនជាយើងបិទខ្លួនឯងអស់យ៉ាងច្រើន 10 20រៀល ទិញមកបងធ្លាប់បិទខ្លួនឯងដែរ ប៉ុន្តែខ្ញុំគិតថាខ្ញុំអត់សូវមានបច្ចេកទេសបិទចឹងខ្ញុំខ្លាចខូចឡានដែរចឹងក៏ខ្ញុំចំណាយ120ហ្នឹងទៅ គេបិទឲ្យមើលគេម្ដងទៅគេបិទឲ្យមើលគេម្ដងទៅ ហ្នឹងហើយចឹងរកខ្ញុំយករបិទម្ដងទៀតបិទខ្លួនឯងហ៎បាទវាវាអស់ថ្លៃដែរ ហ្នឹងបងប្អូនអារឿងនេះគាត់ថាជារឿងធម្មតាប៉ុន្តែគ្រប់គ្នាតែងតែឆ្ងល់ហ្មងពីច្រើនក៏កលេចក៏ឃើញមើលទៅផ្ទះអត់លបងអញ្ចឹងពីច្រើនសួរតាំងពីដំបងដំបងក៏ខ្ញុំធ្លាប់ជួបដែរអញ្ចឹងវាអត់មានអីអឺច្រើនណាស់បងប្អូនមានតែច្បាប់គេបន្តិចទៅហើយវប្បធម៌គេចូលចិត្តបើកទលាអញ្ចឹងទៅវាមើលឲ្យវាស្អាតអញ្ចឹងទៅហើយក៏វាមិនមានថាលបងប៉ុណ្ណឹងទៅការពារអីកើតគាត់ប្រកាសអាណាប្រកាសថាដែនដីគេគេអត់ត្រូវការអារឿងប្រកាសដែនដីហ្នឹងអញ្ចឹងវាការពារស្អីចោលលួចចោលអីវាការពារមិនបានទេតែមកលបងប៉ុណ្ណឹងគាត់ថាអឺយើងយើងយើងដឹងថាវប្បធម៌គេបើកទលាអញ្ចឹងទៅវាស្រួលវាស្រួលជាងណា បាទអ្នកខ្លះលបងខ្លះហ្នឹងដាក់មិនមែនការពារចោលដាក់គ្រាន់តែធ្វើឲ្យមុខមុខផ្ទះហ្នឹងសុភ័ណ្ឌភាពផ្ទះហ្នឹងវាឡើងជាងមុនអញ្ចឹងណាហើយហើយគេដាក់តែបន្តិចឯងគេដាក់តែដូចវាអញ្ចឹងទៅអាឥដ្ឋ4 5ដុំប្រហែលជាខ្ទង់1ម៉ែត្រ2ម៉ែត្រអីហ្នឹងហើយយើងដើរចំហៀងកាត់កាត់ចូលក៏បានអញ្ចឹងគាត់ណាអញនិយាយថាដាក់ជាសុភ័ណ្ឌភាពឲ្យផ្ទះស្អាតអញ្ចឹងណាបាទដាក់ឲ្យនិយាយថាដាក់ឲ្យបានដាក់ គាត់ថាដាក់កុំឲ្យតងោលវិញអញ្ចឹងណាខ្មែរយើងដាក់កុំឲ្យផ្ទះតងោលវិញអញ្ចឹងទៅ ហ្នឹងហើយហ្នឹងហើយហ្នឹងហើយអឺខ្ញុំខ្ញុំជឿថាមិនមិនមែនតែខ្ញុំទេបងប្អូនដែលកើតជំនាន់ជំនាន់ខ្ញុំនេះជំនាន់កៅជាងនេះខ្ញុំជឿថាគាត់ពួកគាត់មើលរឿងអាមេរិកច្រើនមើលរឿងអាមេរិកច្រើនដូចខ្ញុំអញ្ចឹងអញ្ចឹងអា mindset អាខួរក្បាលអាអាអាទស្សនភាពដកអារម្មណ៍នៅក្នុងរូបភាពនៅក្នុងវីដេអូនៅក្នុងរឿងណាគឺភាគច្រើនគឺយើងឃើញរឿងនៅក្នុងរឿងសហរដ្ឋអាមេរិកហ្នឹងគឺផ្ទះផ្ទះគឺវាលវាលអញ្ចឹងហើយហើយហើយគេមានដើមឈើជុំវិញគេមានផ្លូវដើរអញ្ចឹងណា ដឹងដឹងថាគេមានបាទដឹងគេមានទ្រឹស្ដីហ្នឹងអត់ដឹងគេមានទ្រឹស្ដីដល់ឯងពងនិយាយហ្នឹងអត់អាទ្រឹស្ដីអាគេហៅអង់គ្លេសបងមិនដឹងអីបងដឹងថាថៃអាគុតអាគេហៅថាច្បាប់នៃការច្បាប់ទំនាញដូចថាយើងគិតអីចង់បានអីចឹងគិតគិតយូរយូរទៅអារឿងហ្នឹងវាមកចឹងខ្មែរចឹងក៏មានដែរហ្នឹងអាតែអាហ្នឹងទ្រឹស្ដីគេមានគេគេធ្វើបានមែនហ្នឹងហើយគ្រាន់តែគិតគ្រាន់តែគិតណា ហើយអឺយើងយើងឃើញយើងឃើញចឹងហើយដល់ពេលអឺពេលដែលយើងមកដល់ផ្ទាល់គឺដូចដូចតាខ្ញុំតែគេសួរចេះមុនប្រាប់សួរចេះចុះទៅអាមេរិកដំបងមិនហ៎ដូចក្នុងរឿងខ្ញុំខ្ញុំប្រាប់គេចឹងខ្ញុំនិយាយថាដូចក្នុងរឿងព្រោះអីខ្ញុំមានអារម្មណ៍ថាពេលខ្ញុំមកមួយឆ្នាំដំបងថានោះពីរខែដំបងមានអារម្មណ៍ថាចេះដូចជាសពតិចដូចក្នុងរឿងតិចព្រោះអីយើងបានឃើញអាទិដ្ឋភាពដូចនៅក្នុងរឿងដែលយើងមើលពីក្មេងណាផ្ទះអត់លបងផ្ទះជាប់គ្នាមានដើមឈើជុំវិញមានផ្លូវដើរសំឡេងស្ងាត់គឺវាដូចនៅក្នុងអ្វីដែលយើងចង់ចង់ឃើញអញ្ចឹងបាទវាស្អាតបាទវាស្អាតស្អាតមែនតើហើយអឺខ្ញុំមិនដឹងថាត្រូវនិយាយថាម៉េចដឹងថាវាស្អាតវាស្អាតហ្មងហើយបើសិនជាបានជិះទៅម្ដុំបរិយគេអូយស្អាតមែនតើលោកអើយស្អាតណាស់ស្ងាត់ច្រកស្ងាត់ជ្រាបហើយឃើញឃើញក្មេងៗលេងបាល់មុខផ្ទះឃើញគេអង្គុយញ៉ាំអីមានអារម្មណ៍ថា chill មានអារម្មណ៍ថា relax ហ្មងបងបាទ ពេលពេលដែលយើងថតរូបវាអត់សូវស្អាតដូចអាយើងមើលយើងដើរទៅឃើញខ្ញុំនិយាយពីដូចថាយើងនៅដូចថាវាចោតជាទៅចុះក្រោមវិញតិចយើងនៅលៀងលើខ្នល់ខ្ពស់បន្តិចពេលមើលពីក្រោមមើលពីលើទៅថតរូបអត់ស្អាតដូចដូចអាពេលយើងដើរទៅឃើញវាវល់ជ័យ អូដើរទៅឃើញស្អាតណាស់ស្អាតណាស់ បាទហើយហើយផ្ទះបូរីគេក៏បងប្អូនបានឃើញដែរខ្ញុំជឿថាគេមានតែខ្លោងទ្វារបូរីគេហើយខ្លោងទ្វារគេហ្នឹងគឺគេអត់មានលបងទៀតអត់អត់មានមានមានលបងតែអត់មានទ្វារបិទទេអត់មានទ្វារបិទទេគេគ្រាន់តែដាក់ដូចបងប្អូនឃើញអាបរិយបរិយនៅផ្ទះខ្ញុំហ្នឹង Winter Haven ហ្នឹងគេដាក់តាតែប៉ុណ្្នឹងឯងគេដាក់តាឈ្មោះបរិយហើយយើងជិះចូលសេរីបានហើយចូលទៅដល់ក្នុងហ្នឹងគឺផ្ទះអត់មានលបងឯងផ្ទះមុខតាផ្លូវមុខតាបន្តិចហើយ walk sidewalk ហ្មងគឺ sidewalk ហ្មងបាទគឺទលាយទលាយទលាយហ្មងបាទសូម្បីតែផ្ទះនៅក្នុងបរិយក៏គេអត់ប្រើលបងក៏ប៉ុន្តែភាគច្រើនគេដាក់នៅខាងក្រោយវិញខាងក្រោយ backyard វិញអញ្ចឹងភាគច្រើនគេហូបអីជុំគ្នានៅខាងក្រោយអញ្ចឹងគេដាក់កុំឲ្យគេឃើញយើងមានអីអញ្ចឹងណាគេហូបអីគេចង់ private អីគេដាក់ខាងក្រោយបាទព្រោះនៅមុខផ្ទះគេអត់សូវមកអង្គុយហូបអីឡូឡាចាក់ចម្រៀងឌូងដាំងអីគេទូទៅគេស្ងប់ស្ងាត់ណាបាទគឺស្ងប់ស្ងាត់មែនតើ បើមិនមានមានខ្មែរយើង បាទ មានខ្មែរយើង ខ្មែរយើងចូលចិត្តការសប្បាយច្រើនការស្ដាប់សំឡេងចម្រៀងហ្នឹងយើងជាទលៀមត្រឡប់យើងដើមពីដើមមកបើនៅនេះថ្ងៃមុនខ្ញុំទៅខ្ញុំទៅកម្មវិធីអីគេគេហៅកម្មវិធី graduation របស់កូនជនជាតិអាមេរិកហ្នឹងណាម៉ែអើយចូលទៅ កាត់ជ្រាបមានតែសំឡេងជជែកគ្នាគេអង្គុយធម្មតាលើតុចឹងហើយអត់មានម្ហូបមានអីគេគ្រាន់តែអង្គុយហូបអីអង្គុយហូបអីរបៀបអាម្ហូបអាកាំងណាហើយញ៉ាំអីតែប៉ុណ្្នឹងបាទគឺថាដូចក្នុងរឿងអាឈោផាច់អាគេថាមកគេមកជុំគ្នាម្នាក់នៅចក្រានបាយហ្នឹងអាមួយទៅនិយាយនេះពីរនាក់នោះទៅអាមួយនិយាយនេះពីរនាក់ទៅមិនដូចខ្មែរយើងថាបើថាផឹកស៊ីវិញមានហៅនេះជុលទេមានហៅជុលទេគេនិយាយមកគូមកគូនេះទៅអានិយាយពីរនាក់នោះទៅយើងនិយាយពីរនាក់នេះទៅប្រាច់ហ្នឹងហ្នឹងបើមកឲ្យបានគ្នាគ្នាហ្នឹងតែប៉ុណ្្នឹងឯងទាំងអស់គ្នាឃើញក្នុងរឿងអញ្ចឹងអាមួយហ្នឹងអាក្នុង background អាតួ background ហ្នឹងឈិញឈរកាន់ដបស្រានិយាយគ្នាដូចគ្នាអញ្ចឹងដូចគ្នាបែបគឺអញ្ចឹងហ្មងក្នុងរឿងគេគេលេងអត់ខុសពីការពិតទេជឿថាពិបាកដំបូងអាពេលមកយើងយើងអេសៀនឯងស្ដាប់គេមិនទាន់បានដែរឬគេហៅទៅជាមួយទៅសិតតែគ្នាគេអញ្ចឹងណាដល់ពេលគេនិយាយឈិញឈុងឈុងឯងនឹងនិយាយមួយគេហ្នឹងដូចហើយត្រឡប់ត្រឡប់កាំងខ្ញុំគិតថាត្រឡប់កាំងពេលខ្លះអាក្រក់អាក្រក់ត្រង់ជាបងពីរអ្នកហ្នឹងស្គាល់គ្នាឯងតែមកអង្គុយថាឥឡូវចង់មកអង្គុយកន្លែងញ៉ាំអីអង្គុយជាប់តុកគ្នាអញ្ចឹងណាស្គាល់គ្នាឃើញគ្នាអត់ហៅគ្នាតតែថាឯងងាកមុខចំគ្នាប៉ុបថាអូ yeah you here ណែឯងណែគេឯងមកពីណាលក្ខណៈថាតជួបប៉ុចចំគុកគ្នាដើរចង់បុកគ្នាហ្មងបានហៅគ្នាមិនដូចខ្មែរយើងត្រឡប់មួយពីខ្លះជួបគ្នាអេអេទៅណានេះហូបអីហ្នឹងតែវាមានអ្នករឹកវាមានអ្នកមិនរឹកដូចគ្នាដូចតែគ្រប់ជាតិសាសន៍អញ្ចឹងណាអញ្ចឹងខ្ញុំចាប់ថាអាកាខ្លះវាអញ្ចឹងចរិតដូចគេថាសិស្សសាលាសិស្សសាលាអាកានោះនេះអត់ដែលឃើញគ្រូអត់ដែលឃើញគ្រូចេញពីសាលាអត់ដែលឃើញមុខគ្រូនៅក្រៅវាថាឃើញម្ដងដូចវាមិនមែនរឿងពិតវា surprise វាថាឃើញនៅ Walmart អីវាមិនដែលឃើញគឺរឿងកម្រហើយគេអត់សូវស្ពះអរគុណជំរាបសួរអីនៅឃើញគ្រូឯងធម្មតាគេដូចពួកម៉ាក់ធម្មតាខ្ញុំមិនថាវប្បធម៌នៅស្រុកអាមេរិកនេះគឺវាធ្វើឲ្យយើងចង់រៀនចង់យល់ចង់ដឹងជាពិសេសអ្នកដែលទៅឬក៏មានបំណងចង់មករស់នៅសហរដ្ឋអាមេរិកណាគឺត្រូវត្រៀមចិត្តក្នុងការរៀននៅវប្បធម៌របស់គេរៀននៅការរស់នៅនឹងបរិបគេថាបរិបទជីវិតថ្មីសាឡាងហ្មងថ្មីហ្មងដូចយើងកើតម្ដងទៀតយើងរៀនអញ្ចឹងណាគឺមកខ្ញុំថាយើងចេះពីគេហើយចាំយើងចង់ដូរតាមក្រោយកុំទាន់ថាអូឃើញយើងអត់ចូលចិត្តហើយយើងដូរប្រះមកដល់អញ្ចឹងវាប្រយ័ត្នវាចាប់ខ្លួនយើងយើងមើលគិតមើលទៅគ្រាន់តែរឿងលបងមួយវាចែកជាការគិតរបស់ជនជាតិគេនេះផ្នត់គំនិតគេគេគិតឡើងចេះតិចរឿងណាបើខ្មែរយើងមានតែមួយរឿងឬក៏ពីររឿងហ្នឹងហើយព្រោះខ្ញុំធ្លាប់សួរចាស់ចាស់ជនជាតិអាមេរិកណាតែគាត់អាយុ50 60ឆ្នាំ70ឆ្នាំណាគាត់ថាចេះខ្ញុំសួរថាតើជីវិតដែលគាត់រស់នៅឆ្នាំ8ជាង7ជាង6ជាងហ្នឹងខុសគ្នាពីឥឡូវនេះអត់គាត់ថាខុសគ្នាច្រើនគាត់ថាពេលនោះគឺវាសុវត្ថិភាពមែនតើសូម្បីតែក្នុង Halloween គេហៅថា trick or treat កម្មវិធីតែក្មេងៗទៅគោះទ្វារយកស្ករគ្រាប់ហ្នឹងណាគឺទៅគោះបានសេរីហើយទ្វារនៅផ្ទះគេជំនាន់មុនគេអត់ដែរចាក់សោទេទោះមកយប់ទោភ្លឺក៏គេអត់ចាក់សោដែរគេមានអារម្មណ៍ថាជំនាន់មុនគឺមានសុវត្ថិភាពហ្មងវាមានចោលមានអីដូចនេះក៏ប៉ុន្តែវាអត់ដូចឥឡូវទេគាត់ប្រាប់ខ្ញុំអញ្ចឹងគាត់ថាគាត់ free ហ្មងគឺថាទៅណាក៏សុវត្ថិភាពធ្វើអីក៏មានសុវត្ថិភាពដូចឥឡូវត្រូវទៅណាត្រូវចាក់សោផ្ទះត្រូវអីអញ្ចឹងខ្លាចមានគេចូលគេអីអញ្ចឹងណាអញ្ចឹងនឹងអ្វីដែលជនជាតិអាមេរិកគាត់បានប្រាប់មកខ្ញុំផ្ទាល់តែម្ដងហើយគាត់ថាជំនាន់នេះវាសប្បាយចង់ថាវាមានគ្រប់យ៉ាងហើយជំនួយគាត់នៅពេលដែលគាត់បើកបរគាត់មាន map មាន Google Map មាន Apple Map អីសម្រាប់មើលតាមផ្លូវអញ្ចឹងណាអញ្ចឹងបើសិនជាគាត់និយាយថាជំនាន់មុនវិញគាត់ត្រូវមើលអាផែនទីក្រដាសផែនទីហ្នឹងហើយបាទបាទដូចទាំងអស់គ្នាដែលមើលគេប្រណាំងឡាននេះគេប្រណាំងឡានអាមួយបើកឡានអាមួយកាន់ក្រដាសសម្រាប់ផ្លូវបត់ផ្លូវបត់តាណាអញ្ចឹងណាត្រូវចាំមកដល់ exit អីគេផ្លាកអីគេផ្លាកអីគេមើលតាមក្រដាសអញ្ចឹងគាត់ថាពេលហ្នឹងគឺពិបាកមែនតើមានច្រឡំផ្លូវមានអីអញ្ចឹងអត់ដូចឥឡូវមាន Google Map អីចឹងទៅវាបច្ចេកទេសវាធ្វើឲ្យគាត់ស្រួលគាត់ថាស្រួលចង់ចំណុចហ្នឹងដែរបាទហើយចង់ជួបកូនជួបអីអាចមើលតាម phone តាមអីចឹងអាហ្នឹងគឺវាងាយស្រួលបើថាមើលផែនទីមិនបាច់ឲ្យខ្ញុំបើកឡានទេអត់បើកឡានទេមកហើយនិយាយអត់ទៅវេទនាវាមើលអាផែនទីនោះមិនយល់ទេបើកទេហ្នឹងហើយខ្ញុំមើលអត់យល់ទេបើជំនុំបើគិតខ្ញុំគិតថាបើសិនជាខ្ញុំទៅមើលផែនទីហើយខ្ញុំបើកឡានគឺមើលយល់សូម្បីមើល Google Map ចង់វល់បងព្រមតែយើងមើលផែនទីទៀតអូមិនងាយទេងាយទេបាទរឿងពិបាកអញ្ចឹងរៀនម្ដងតិចម្ដងតិចវាគង់តែចេះហ្នឹងហើយរៀនច្រើន រៀនឲ្យច្រើនបើកចិត្តទលាយក្នុងការទទួលយកអ្វីថ្មីកុំកុំអាបាក់ទឹកចិត្តកុំអាគិតថាអូយនៅនេះពិបាកពិបាកត្រូវតែរៀនបងប្អូនត្រូវតែរៀនត្រូវតែសម្របតិចម្ដងតិចម្ដងខ្ញុំជឿថាអ្វីៗនឹងល្អប្រសើរមកដល់ពេលយើងយើងយើងដឹងយើងទទួលបានទៅវាស្រួលស្រួលសប្បាយដែរនៅតែឯងក៏បានបាទតែឯងក៏សប្បាយយើងគាត់ថាឥឡូវលើកតាក់ស្ដែងតទូចមួយដែលរឿងយើងប្រើក្រដាសគិតនៅសុំទោសបងណាហូបបាយហូបអីកំឡងក្រដាសគិតក្រដាសគិតនៅនេះនៅនេះគេប្រើក្រដាសគិតបាទគឺគេនៅពេលដែលយើងបន្ទោបងហើយយើងនិយាយជក់អាចជក់អាចអញ្ចឹងណាគេអត់ត្រូវបាញ់ទឹកដូចយើងនៅស្រុកខ្មែរទេគឺនៅនេះគឺគេប្រើក្រដាសអញ្ចឹងការពេលមហាកូវីដនោះគេសម្រុកទៅទិញតែក្រដាសគិតហ្នឹងឯងបងប្អូនបាទអញ្ចឹងដំបូងម៉ាក់ម៉ាក់ខ្ញុំក៏គាត់សួរថាចេះចុះនៅនោះគេអត់ប្រើបាញ់ទឹកអញ្ចឹងខ្លួនឯងពិបាកអត់ខ្ញុំគិតថាដំបូងពិបាកដំបូងពិបាកមែនបងព្រោះអីយើងមកយកហើយយើងបាញ់តែទឹកលាងអញ្ចឹងណាហើយដល់ពេលយើងមកដល់នេះយើងប្រើក្រដាសអញ្ចឹងពិបាកក៏តែខ្ញុំនៅតែតស៊ូប្រើព្រោះអីចេះខ្ញុំគិតថាចេះបើសិនជាយើងទិញអាទឹកបាញ់ហ្នឹងយកមកផ្តនប្រើនៅផ្ទះយើងអូខេយើងស្រួលតែនៅផ្ទះយើងឯងចុះនៅពេលដែលយើងទៅខាងក្រៅយើងត្រូវការប្រើប្រគុណសាធារណៈឬក៏តាមហាងតាមអីយើងអត់មានទឹកទៅយើងធ្វើម៉េចអញ្ចឹងបានគេបាទខ្ញុំគិតថាចេះខ្ញុំត្រូវតែចូលស្ទឹងតាមបត់ខ្ញុំទៅតែរៀនបាទទៅរៀនអញ្ចឹងនៅពេលដែលខ្ញុំរៀនគិតនឹងស្រួលហើយខ្ញុំទៅណាដល់ណាក៏ខ្ញុំអាចប្រើនឹងបានស្រួលដែរទៅណាអញ្ចឹងយើងកុំ stick នៅអាអ្វីដែលយើងធ្លាប់ធ្វើពីមុនយើងទៅតែរៀនអាថ្មីថ្មីហ្នឹងដើម្បីអីដើម្បីឲ្យមានភាពងាយស្រួលឲ្យការរស់នៅរបស់យើងមានភាពងាយស្រួលអញ្ចឹងណាអាហ្នឹងជារឿងទូចមួយទេបាទតែអារឿងគិតហ្នឹងគឺរឿងធំដែរទៅបងថាបើសិនតែមួយរឿងមួយរឿងគិតបងបងជឿមួយរឿងគិតបងថាជឿជាក់ថាខ្លួនឯងធ្លាប់គិតរបស់បានច្រើនជាងគេបានច្រើនណាយើងអ្នកជីដែនបងប្អូនជីដែនលឹកលឹកកធំលឹកកថែតហើយនឹងអីគេបាទធ្លាប់តែស្វាយស្លឹកអីគេដូចពូប្រមាណនិយាយអាដើមអីគេដើមសកែហ្នឹងហើយដល់ពោតដុំដីដុំដីក៏ធ្លាប់គិតដែរដុំដីក៏លយដែរដុំដីយើងអាដុំអាដីយើងដីគេព្យួរឲ្យវារឹងទៅដីស្ងួតហ្នឹងហើយអូមិនយ៉ាសាច់អស់យ៉ាតិចអឺលឹកចេកអាលឹកចេកយើងអាលឹកចេកទុំហើយអាហ្នឹងស្វិតស្រួលណាដាក់មកស្អាតមកអាហ្នឹងដោយទៅជ័រប៉ះអាស្លឹកលំមម្ដងដល់គេដើមដើមគេមានមានអាភុយភុយភុយយប់យប់ឡើងមានមានដឹងណាទាញមកដាក់ឆ្វាច់ទាញមកដាក់ឆ្វាច់តែធ្លាប់ម្ដងនៅថៃអាហ្នឹងវេទនាគេមិនដាក់ប្រដាប់បាញ់គូដូចអូនឯងថាហ្នឹងហើយយើងបងមានដែរបាញ់អាហ្នឹងណាអត់ចេះហ្នឹងហើយផ្ទះផ្ទះទៅទៅបាត់ជើងទៅក្រៅក្រៅហ្នឹងឆ្លងលីអូទៅទៅក្រៅអញ្ចឹងដល់ពេលទៅថៃគេដាក់អាហ្នឹងហើយវាដាក់ខាងឆ្វេងហើយបងមានបងដៃបងស្ដាំហើយវាដាក់ខាងឆ្វេងតែយើងមានធ្វើម៉េចយើងមិនឡើងលើប្រគុណហ្នឹងយើងមិនពាត់មកពីក្រោយយ៉ាងនេះខ្ញុំបាញ់ធ្លុះមុខយ៉ាងពីក្រោយធ្លុះលុះសាច់វិញទ្វារនេះហើយខ្ញុំអត់ថាបាទតែអាខ្លះហ្នឹងអាខ្លះហ្នឹងទឹកខ្លាំងទៀតបាញ់ប្លំចង់យ៉ាអាហ្នឹងថាហ្នឹងអូដល់កបាទអញ្ចឹងចេះអញ្ចឹងរៀនណាបងប្អូនអឺហើយខ្ញុំខ្ញុំខ្ញុំចង់ផ្ដាំផ្ញើទៅដល់បងប្អូនដែលគាត់ជាប់ឆ្នោតមករស់នៅសហរដ្ឋអាមេរិកណាព្រោះអីឆ្នោតចេញហើយបាទឆ្នោតចេញហើយថ្ងៃទី5នេះខែ6នេះគេចេញឆ្នោតហើយអញ្ចឹងបើសិនជាបងប្អូនណាដែលគាត់ជាប់ឆ្នោតបាទហើយគាត់អឺបានចូលសម្ភារហើយក៏បានជាប់មករស់នៅសហរដ្ឋអាមេរិកហ្នឹងគឺអឺព្យាយាមបាទព្យាយាមសម្របខ្លួននៅបរិបទថ្មីបំផុតមកតែទាំងអស់គ្នាអត់ដែលបានស្គាល់បានដឹងមកបាទគឺថ្មីជ្រៅហ្មងតែម្ដងហ្នឹងហើយអញ្ចឹងតស៊ូព្រោះអីមានអ្នកមិនអាចតស៊ូគេត្រឡប់ទៅរស់នៅស្រុកខ្មែរវិញមានមានបាទមានអញ្ចឹងទៅត្រូវខំហើយបើសិនជាបងប្អូនមករស់នៅជាមួយនឹងអ្នកដតីឧទាហរណ៍ថាជាមិត្តមួយមិត្តភ័ក្តិជាមួយបងប្អូនបើសិនជាមករស់នៅជាមួយនឹងឪម៉ែអត់សូវអីណាតែបើសិនជារស់នៅជាមួយគេអ្នកដតីត្រូវតែរស់នៅសម្របចិត្តខ្លួនជាមួយគេបាទបាទចិត្តឲ្យធ្ងន់ហងបាទចិត្តឲ្យធ្ងន់ហ្នឹងហើយយើងយើងយើងមកខុសទឹកដីយើងមកនេះពេលមិនមែនថាមកគេត្រូវតែអញ្ចឹងណាមិនមែននេះគាត់ថាយើងយើងការពារយើងការពារជាងមនុស្សវាមើលមិនឃើញអញ្ចឹងណាបាទហើយរស់នៅជាមួយគេគឺវាមិនស្រួលទេបាទគឺមិនស្រួលទេយើងធ្វើតួនាទីយើងធ្វើតួនាទីយើងមកនៅមួយគេទៅយើងយើងគ្រប់គ្រប់សិទ្ធិគេថាយើងមកនៅមួយគេយើងធ្វើតែតួនាទីខ្លួនឯងបានហើយឲ្យធ្វើតែត្រឹមត្រូវទៅបានប្រសិទ្ធបាទគេគេទោះទោះទោះគេស្គាល់បងប្អូនតែគេឲ្យបងប្អូនមករស់នៅជាមួយផ្ទះជាមួយគេគឺជាគុណបុណ្យធំមែនទែនបាទព្រោះអីមកសហរដ្ឋអាមេរិកនេះគឺតតែមានផ្ទះ ជ្រកកោនបាទមានទីជម្រកបាទអញ្ចឹងបើសិនជាគេឲ្យបងប្អូនរស់នៅគួរដឹងគុណគេទៅអាហ្នឹងគឺ ហ្នឹងហើយ มันអាចកាត់ថ្លៃបានទេបាទគឺការឲ្យផ្ដល់ជម្រករស់នៅជាមួយនឹងទឹកដីថ្មីនេះមិនថាមិត្តភ័ក្តិឲ្យអ្នកនៅឬក៏ពូអ្នកឯងឲ្យអ្នកឯងនៅគឺអាហ្នឹងហើយជាកន្លែងមួយដែលទាំងអស់គ្នា start up ជីវិតថ្មីជម្រកថ្មីបាទគឺត្រូវដឹងគុណអ្នកដែលជួយអ្នកឯងមកដំបូងហ្នឹងគឺត្រូវដឹងហ្មងបាទ Yep, that right thing ពីព្រោះយើងមកអញ្ចឹងយើងត្រូវការពីមុនវាយើងមកដល់ពិបាកពីមុនដំបូងពិបាកទាំងអស់ហ្នឹងយើងត្រូវការគេជួយឲ្យមុនដំបូងមិនថារឿងឯកសាររឿងការងាររឿងស្អីស្អីទាំងអស់ហ្នឹងអញ្ចឹងប្រឹងមកទទួលបឹបនៅមួយគេទៅខំប្រឹងទៅថាខំប្រឹងឲ្យរៀនទទួលបានច្រើនច្រើនអឺខំរុញខ្លួនឯងទៅទៅក្រោយយើងជួយខ្លួនឯងដែរទេមានណាគេចាំជួយយើងរហូត ត្រូវហើយត្រូវហើយ Yep ទៅទៀតអត់ឬក៏ប្រឹង ដូចជាអស់ អត់ទេបងបងចង់គិតថាចេះចង់គិតថាវីដេអូក្រោយចង់យើងមកប្រៀបធៀបថា24ម៉ោងនៅនោះ24ម៉ោងយើងនៅនេះយើងគិតថា24ម៉ោងនៅខ្មែរយើងអាពីព្រឹកដល់ល្ងាចយើងធ្វើអីខ្លះហើយយើងបើថាថាចាតាំងពីមាត់ល្ងាវបណ្ដោយហើយរហូតដល់ចូលផ្ទះវិញជំនឿថាជំនឿថាណាមានពេលជាងណាហត់ជាងណាស្រួលជាងណាយល់ចាំចាំតដើរលេងមក24ម៉ោងទាំងអស់គ្នាមួយពួកខ្ញុំ ហ្នឹងហើយ នាំទៅមើលទាំងអស់តាំងពីដល់ឡើងធ្វើការថាម៉េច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 អញ្ចឹងអាចជាឃើញរូបភាពយ៉ាងច្បាស់តិចណា ហ្នឹងហើយចាំមើលយើងប្រៀបធៀបចំណុចពីរហ្នឹងឲ្យបងប្អូនដឹងថាការរស់នៅមិនអីមិនអញ្ចឹងណាខ្ញុំជឿថាបើអ្នកធ្វើការដូចយើងដូចគ្នាអញ្ចឹងគឺវារវល់វាហត់ដូចគ្នាក៏ប៉ុន្តែយើងនឹងវែកញែកថាយើងធ្វើចេះគេធ្វើចេះអញ្ចឹងណាបាទ គាត់តែផ្លូវជាធ្វើការភ្នែកយើងមើលទៅវាអាគណិតគិតហ្នឹងខុសគ្នាបាត់គាត់គិតនេះបើថានេះសម្រាប់និយាយថាបងខ្មែរមកនៅនេះបើថាគេនៅនេះគេមានអីទេស្រាប់តែយើងអ្នកថាត្រឡប់ធំមកពីណោះហើយនៅចាំរូបភាពថាធ្លាប់មានក្តីសុខនៅណោះរបៀបថាឮសលេងចេះឮសលេងចេះវាក្លិននៅចាំអញ្ចឹងណាអាហ្នឹងវាផ្សេងផ្សេងគ្នាគាត់ថាហ្នឹងហើយចាំខ្ញុំប្រៀបធៀបឲ្យមើលថាថាតាំងពីព្រឹកនៅនេះហើយតាំងពីព្រឹកនៅណោះដល់ថ្ងៃចូលផ្ទះវារសជាតិបែកខុសគ្នាមិន OK អញ្ចឹងដូចជាអស់ហើយណាយើងហ៎បាទហើយអញ្ចឹង កុំលុបវីដេអូចោលទៀតអើយដល់កោបងតាមរោលបងតាមនឹងក្តៅអាលុបហើយដើរចេញក្រៅទ្វារទៅមើលទូរស័ព្ទបាត់វីដេអូ អត់អីអញ្ចឹងសរុបមកស្ដីទៅគឺការប្រើប្រាស់អត់ប្រើប្រាស់លបងនៅសហរដ្ឋអាមេរិកនេះគឺគេគ្រាន់តែចង់បញ្ជាក់ពីទឹកចិត្តរបស់គេទៅថាគេ open mind គេអត់មានអីមករាំងស្ទះគេគេគេចង់បង្ហាញថាស្រុកគេមានសន្តិភាពមានសុវត្ថិភាពពេញលេញដោយមិនបាច់ប្រើលបងក៏អត់មានបញ្ហាការដីដែរអញ្ចឹងយើងជាការសរុបមួយដែលឲ្យទាំងអស់គ្នាស្រួលយល់ស្រួលស្ដាប់ ហើយវាស្អាតស្រួលកាត់ស្មៅហង ហ្នឹងហើយហ្នឹង កាត់ស្មៅ ស្រួលអីចឹងដែរបាទ OK អញ្ចឹងអស់ហើយអញ្ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានស្ដាប់តាំងពីវិនាទីទី1រហូតដល់វិនាទីទី40 70 40នាទីនេះជឿសង្ឃឹមថាទាំងអស់គ្នានឹងទទួលបាននៅចំណេះដឹងបន្តិចបន្តួចដែលខ្ញុំពីរនាក់បានចែករំលែកទៅពុកម៉ែបងប្អូនទុកជាគ្រាន់ការបើបងប្អូនថាគាត់ដឹងហើយគាត់គ្រាន់តែការស្ដាប់កម្សាន្តជា entertainment សម្រាប់បងប្អូនអញ្ចឹងណាពេលបើកឡានទៅតាមផ្លូវឬក៏ធ្វើការធ្វើអីធ្វើម្ហូបធ្វើអីអាចបើកស្ដាប់សំឡេងពីអ្នកខ្ញុំអញ្ចឹងទៅបាទអញ្ចឹងដល់មានទេអរគុណអញ្ចឹងជួបគ្នានៅ episode ក្រោយ bye bye ជម្រាបលា